Hello, everybody, and all of you at Voice of America, congratulations on 70 years of extraordinary service. សួស្តីបុគ្គលិក VOA ទាំងអស់ហើយខ្ញុំសូមអបអរសាទរខួប70ឆ្នាំនៃស្នាដៃ VOA ដែលផ្តល់សេវាដ៏ល្អអស្ចារ្យកន្លងមកតាំងពីពេលចាប់ផ្តើមផ្សាយព័ត៌មានជាលើកដំបូង VOA គឺជាសំឡេងសេរីភាពលោកអ្នកធ្វើឲ្យបេសកកម្មរបស់ VOA ក្លាយជាមធ្យោបាយទំនាក់ទំនងរបស់អាមេរិកជាមួយពិភពលោកដើម្បីបង្ហាញពីជំហរពិតប្រាកដរបស់ប្រទេសយើងគឺឧត្តមគតិសេរីភាពប្រឈមមុខនឹងរដ្ឋាភិបាលដែលពីរត់ព័ត៌មានបុគ្គលិក VOA ខិតខំផ្តល់ព័ត៌មានជាក់លាក់មិនលំអៀងប្រឈមមុខរដ្ឋាភិបាលដែលមិនគោរពសិទ្ធិមនុស្សសកលលោកអ្នកតស៊ូដើម្បីសេរីភាពនិងប្រជាធិបតេយ្យលោកអ្នកប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរហើយយប់នេះយើងរំលឹកដល់គ្រួសារអ្នកលះបង់ជីវិតដើម្បីបេសកកម្មនេះមានគេព្យាយាមបិទឬរំខានការផ្សាយរបស់ VOA តែគេមិនអាចរារាំងសារផ្សាយតាម VOA បានទេគ្រួសារជាប់នៅក្រោយរនាំងដែកនិស្សិតលួចបើក VOA អ្នកប្រឆាំងដែលត្រូវប៉ូលីសសម្ងាត់តាមដានបាតុករក្មេងៗទាមទារសេចក្តីថ្លៃថ្នូរនៅតែមានសង្ឃឹមពីព្រោះ VOA ធ្វើឲ្យគេដឹងថាគេមិនឯកោទេគឺប្រទេសអាមេរិកជួយពួកគេថ្មីថ្មីនេះពិភពលោកបាត់បង់ជើងឯកខាងលទ្ធិប្រជាធិបតេយ្យដែលកាលពី2ទសវត្សរ៍មុនពេលប្រធានាធិបតីវ៉ាក្លរហាវែលមកសហរដ្ឋអាមេរិកលោកទៅទស្សនាការិយាល័យ VOA ជាបឋមលោកជំរុញទឹកចិត្តជនរួមជាតិរបស់លោកនិងពិភពលោកដោយអំពាវនាវឲ្យប្រឈមនឹងអំពើផ្តាច់ការកាលណាជាតិយើងកាន់តែរឹងមាំពិភពលោកកាន់តែមានយុត្តិធម៌ដោយសារតែកិច្ចខំប្រឹងប្រែងឥតនឿយណាយរបស់បុគ្គលិក VOA ដូច្នេះតាំងនាមឲ្យពលរដ្ឋអាមេរិកនិងពលរដ្ឋជាច្រើនលានអ្នកក្នុងពិភពលោកមានសេចក្តីសង្ឃឹមនិងកម្លាំងចិត្តតាមរយៈកិច្ចការរបស់លោកលោកស្រីនៅ VOA ជាថ្មីម្ដងទៀតខ្ញុំសូមអរគុណលោកលោកស្រីបុគ្គលិក VOA ជាទីមោទនៈ